មោទនីអត់ទៅក្រុមជើងឯដំនេះដំសំណើបានយករដ្ឋត្រីនៃព្រះជាណាចក្រកម្ពុជាលោកជំទាវគមហាបាសិកាពុទ្ធសាសនាសិរពធម៌មកឡាយកែកម្យានដើម្បីបានបូជាប្រទីបជាលាថ្វាយចំពោះព្រះរតនត្រ័យអនុមោទនីអនុមោទនីក្នុងកម្មវិធីចម្រើនអាយុវឌ្ឍនៈមង្គលអនុមោទនីជាបធមខ្ញុំកណាសូមអង្គមព្រះឧត្តមសេនញាធុលសធារាជគណៈឋានកិត្តិយសនៃជាប្រមេគុណខែបន្ទីមានជ័យជាទីសក្ការៈក្រាបថ្វាយបង្គំព្រះវរមុនីចិន្តាវាចិន្តារាជគណៈឋានកិត្តិយសនៃជាព្រះមេគុណគណៈធម្មយុត្តកនិកាយជាទីសក្ការៈក្រាបថ្វាយបង្គំបងគ្រូលោកគន់គ្រប់ស្រុកជាទីសក្ការៈប្រធារានុធារៈគ្រប់ព្រះអង្គជាទីសក្ការៈអពុទ្ធសាសនូបធម្មបណ្ឌិតមង្គល័យកែកម្យានជាទីគោរពដល់ពុំពួរសូមគោរពអៃដមខេងសុងប្រធានក្រុមប្រឹក្សាខេត្តជាទីគោរពអៃដមគឹងវណ្ណៈអភិបាលរងនៃគណៈបាខេត្តបទីមានជ័យលោកគឹមទាវការទាយកទាយិកាបងប្អូនយកបងប្អូនក្រុមអភិវឌ្ឍយុវជនខេត្តបទីមានជ័យកុមារាថ្ងៃសៅរ៍6កើតខែផលគុណឆ្នាំខាលចត្វាស័កបុរសក្រាញ2566ត្រូវនឹងថ្ងៃទី25កុម្ភៈ2023នេះវត្តស្ដាយពេញព្រៀបដោយកិត្តិយសដែលមានព្រះធម្មលង្ការមនីចិនសិជនរួមនឹងលោកជំទាវគមហាបាសិកាពុទ្ធសាសនូបធម្មមាមឡៃកែកម្យាន
លោកបានសហការប្រំប្រែងរៀបចំកម្មវិធីចម្រើនអាយុវឌ្ឍនៈមង្គលគ្រប់អេដាមអ្នកដំស្នេយបនយោបាយរដ្ឋមន្ត្រីនៃពរិជានិច្ចកម្ពុជាដែលកម្មវិធីនេះបានប្រព្រឹត្តទៅក្នុងទឹកដមពលគឺមហាកុសលគ្រប់យ៉ាងទាំងអស់ជាគេបន្តខ្ញុំកណ្ណាខ្ញុំបាទអនុញ្ញាតប្រកាសប្រកាសជូននៅរយៈដូចតទៅ1របាំជូនពរ2នមស្ការប្រតនត្រ័យសង្ខេបសមាធិសិលនមន្តប្រសង់ចម្រើនព្រះបរិត្តពុទ្ធមន្ត3សម្ដែងថ្លែងពធទេសនានិងកម្មវិធីទី4គ្រប់អញ្ជើញឥដំនៃឥដំស្នៃបញ្ញរមត្រីនៃព្រះជាណាចក្រកម្ពុជានិងលោកជំទាវដើម្បីបានឈ្មោះទៅកាន់បោះស្បុកហែហំអមតំណើដល់មន្ត្រីរាជការបាសកបាសិកាទីយុទេយការទាំងអស់ស្រោចស្រុកដណ្ដប់នៅសុគន្ធវេរីអង្គវិធីទាំងមូលជាទីសក្ការៈនិងជាទីគោរពជាកិច្ចបន្តដើម្បីញ៉ាំងបយកាសនៃកម្មវិធីចម្រើនអាយុវឌ្ឍនៈមង្គលគោរពជូនឯកឧត្តមនាយឧត្តមស្នងបញ្ញរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៃយើងអនុញ្ញាតគ្រប់អញ្ជើញបងប្អូនសិល្បៈការនីប្រចាំខេត្តបន្ទាយមានជ័យចេញអំពីមន្ទីរវប្បធម៌វិចិត្រសិល្បៈសូមគ្រប់អញ្ជើញរបាំជូនពរដូចតទៅThank you.
ជោគជ័យអើងអើយបបងអើងអើយអត់ឃ្លៀងឃ្លៀតចាំអើងអើយរងអើងអើយអត់ឃ្លៀតសាកលអើងអើយបងព្រៀនទីងវៀងអើ
ដោយចិត្តហេកដី
បន្ទាយមានជ័យលោកអើយរំទើមានវិស័យមិនគួរឲ្យជឿជាខ្មែររុងរឿងឡើងជាលំដាប់លោកអើយឡើងជាលំដាប់លោកអើយឡើងជាលំដាប់សន្តិមន្តាំង
អង្រហន្តោនសម្មាសម្ពុទ្ធានសនមន្តានសម្ភកវតោនអរហន្តោនសម្មាអន្តសយពុទ្ធាអតិតាចយេចពុទ្ធាអនាងកតាមបច្ចបានណាចយេអហង្វន្តិមិសម្បតិយេចធម្មាអតិតាចយេចធម្មាអនាងកតាមណាចិញ្ញេនធម្មាអហង្វន្តិមិសម្បតិយេចសង្ឃាអតិតាចយេចសង្ឃកន្តាបច្ចបានណាចយេនសង្ឃាអហង្វន្តិមិសម្បតិយានដោយអនុភាពនៃកិរិយានមានសង្ការថ្វាយបង្គំសូមអោយបងអង្គឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអណៃតោកំបីមានសេះសាឡាយបទនមស្ការចប់ដោយសង្ខេបជាគិតបន្តសម្ពុតរបស់សត្វទាំងឡាយទាំងចិត្តចេតនាសមាទាននិច្ចសិលដូចតទៅអូកានសមៈយ៉ាងបន្តេសង្វេសង្រខណដ្ឋាយៈទេសរណេណាសហបញ្ចសីលានិយាចាមៈទុតិយំបិមៈយ៉ាងបន្តេវិសង្វេសង្រខណដ្ឋាយៈទេសរណេណាសហបញ្ចសីលាយាចាមៈតយំបិបន្តិវិសង្ខវិសង្ខរខណដ្ឋាយៈទេសរណេណាសហបញ្ចសីលាយាចាមៈឧត្តសភិក្ខវៈតរហតសមាសម្ពុទ្ធសាសនមោតសភិក្ខវៈតអរហតសមាសម្ពុទ្ធសាសនមោតសភិក្ខវៈតអរហតសមាសម្ពុទ្ធសាសនមោតសភិក្ខវៈតអរហតសមាសម្ពុទ្ធសាសនអរហតសម្មាសម្ពុទ្ធសាសនេមតានភិក្ខវៈតាអរហតសម្មាសម្ពុទ្ធសាសឧទ្ធហង្សរណង្គិច្ចាមិឧទ្ធហង្សរណង្គិច្ចាមិអមង្សរណង្គិច្ចាមិធម្មាសរណង្គិច្ចាសង្ឃង្សរណង្គិច្ចាមិសង្ឃង្សរណង្គិច្ចាឧទ្ធយំពុទ្ធហង្សរណង្គិច្ចាមិឧទ្ធយំពុទ្ធង្សរណង្គិច្ចាមិឧទ្ធយំធម្មង្សរ
ទុតិយំបេធម្មរណង្គិឆាទុតិយំបេសង្ឃង្សរណង្គិឆាអាមេទុតិយំបេសង្ឃង្សរណង្គិឆាមេតេយំបេពុទ្ធិង្សរណង្គិឆាមេតន្តេយំបេពុទ្ធាយសរណង្គិឆាបេធម្មង្សរណង្គិច្ចហាមិតន្តេយំបេធម្មង្សរណង្គិច្ចហាតន្តេយំបេសង្ឃង្សរណង្គិច្ចហាមិតន្តេយំសង្ឃង្សរណង្គិច្ចកហណេតិតន្តមេផនបានាតិបាតមនិសកហបតិងសមាតិយមិបានាតិបាតវេរមនិសកហបតិងសមាតិយអតិនិយតិនិវិរមនិសកហបតិងសមាតិយមិអតិនិយតិនិវិរមនិសកហបតិងសមាតិយមិសុមិច្ឆាចារាវិរមនិសកហបតិងសមាតិយមិតាមេសុមិច្ឆាចារាវេរមណិខាបតិញ្ញសមាទិយាមេឧសាវិតិវិរមណិសកហបតិញ្ញសមាទិយាមេឧសាវិតិវេរមណិសកហបតិញ្ញសមាទិយាមេរាមេរយមជ្ឈបមតតហានាវិរមណិសកហបតិញ្ញសមាទិយាមេសរាមេរយមជ្ឈបមតតហានាវេរមណិសកហបតិញ្ញសមាទិយាមេឥមានិបញ្ចសកហបតិនិសាធុកង្កត្វាអបមតេនិច្ចកលំសមរគិតំអមមផន្តេលេណសុគតិអន្តេសិលេណសុគសម្បត្តិសិលេណនិពតំយន្តេតស្មាសិលំវិសោធយេទេពតាទឋឋានបពតាចក្រវាពំពេញសហស្នេតនៃកោសៃអមរិនសកលភូមិព្រះអិនស័ក្តិសូមជួយប្រោះប្រងគាថាកុំយើងក្នុងខ្ញុំប្រុសស្រីថ្ងៃនេះមានភ័ព្វរៀបចំកម្មវិធីចម្រើនអាយុវឌ្ឍនៈមង្គលគោរពជូនអេដាមនេដាមស្នៃកែកញ្ញាឧបនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញទេវតាទិសទាំង8បូអគ្នេយ៍ទក្សិណរេទិសនិរតីបាសចំពីយុគថ្មីអដររៃអេសានដើម្បីបានជាកសិនស័ក្តិសិទ្ធិសក្តិភាពឲ្យជួយប្រោះប្រងប្រាយប្រាជ្ញាបារមីជូនពរជួយជ័យឯកដំនិងលោកជំទាវមានសុខភាពល្អបច្ចុប្បន្នមានអាយុយឺនយូរធម្មសវណ្ណកាឡោ
អាយមបតន្តាធម្មសវនកាលោអាយមបតន្តាបបិទ្ធលោកនសុបរោះទាំងឡាយពេលនេះជាពេលគួរនឹងស្ដាប់នៅព្រះធម៌កាសវិបតិបដិពហាយសពសម្បត្តិសតិយាសពតុខសពរោគសពភយវណ្ណាសាយបរិតំព្រោះតំណកម្លាំងបបិទ្ធប្រកណ្ណាបុគ្គលម្ចាស់ទាំងឡាយសូមបករណាបុគ្គលម្ចាស់ទាំងឡាយព្រមមេត្តាចម្រើននៅព្រះបរិត្តពុទ្ធមន្តដើម្បីបានការពាររីរាំងនៅអត្តបាទចង្រៃទាំងឡាយទាំងពួងផងញ៉ាំងសម្បត្តិទាំងពួងទាំងឡាយឲ្យសម្រាប់ជិះនិរន្តរភាពពិសេសគឺកំចាត់បងនៅសេចក្តីទុក្ខសោករោគភ័យឲ្យវិនាសខ្ចាត់ចាយអនរ័យដល់ដែលជាបារមីរទ្ធីជាស្ដាដែលជាគៀថាព្រះពុទ្ធជាម្ចាស់ថ្លៃក្នុងថ្ងៃអាយុបតនៈមង្គលជួនឯកឯងក្នុងពេលនេះឯងញោមឧកាសរតនាងការាមីព្រះសង្ឃជាដើមទេជានុភាពនៃវត្ថុស័ក្តិសិទ្ធិទេជានុភាពនៃបារមីដែលថិតនៅក្នុងវត្តស្រះវត្តប្រសាទស្រះខ្ចាស់កណ្ដាលនេះនឹងថិតនៅក្នុងសកលលោកទាំងមូលជួយបីបាច់ថែរក្សាអាយដងឧបៈរដ្ឋមន្ត្រីកែគុញយ៉ាងលោកជំទាវម៉ាំងម្លាយកែគុញយ៉ាងព្រមទាំងអាយដងញោមញាតិប្រុសស្រីទាំងអស់ឲ្យបានប្រកបសេចក្តីសុខសេចក្តីចម្រើនប្រសាចាគ្រោះថ្នាក់ឧបសគ្គឧបបត្តិចរៃក៏មិនមានឡើយជាពិសេសគឺចង់បានយ៉ាងណាសួរបានយ៉ាងនោះនឹងសូមឲ្យជោគជ័យនៃជីវិតប្រព្រឹត្តទៅអនាគតធ្វើការងារអ្វីសម្រាប់គ្រប់ភារកិច្ចចង់ក្រោយជួបផ្ទះនៅពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈក៏បីគ្លៀងគ្រាកឡើយសូមអនុមោទនាអនុមោទនាអនុមោទនាសរជាងសសេនាសពន្ធងនិរដ្ឋងប្រតានុភវោសទារតតោតេប្រធានមេតាំងសមេតាបតន្តាវិកតចេតាប្រតាំងបណន្តុសមន្តាចក្រវាលេសុអត្រាកេចាន្តុទេវតាសធម្មមុនិរេជាសសនន្តុសក្ខមោខទានសកេកមេចរូបេកិរិសការតតេខេវិមាណេតិបេរន្ធេចក្យមេតរូវណកេហនេកេហវាធម្មេកេតេភូមិយាទេវិជលថលវិសមេយៈខកន្ធបនិយតេអតថន្តាសន្តកេយំមុនិវរវចនាមេសនន្តធម្មាសវនកាលោអាយំភិតន្តាធម្មាអាយំភិតន្តាធម្មាសវនកាលោអាយំភ
ភាតន្តាណមោតសាភិកេវៈតោអរហតោសម្មាសម្ពុទ្ធាសញ្ញមោអរហតោសម្មាសម្ពុទ្ធាសញ្ញមោតសាភិកេវៈតោអរហតោសម្មាសម្ពុទ្ធាសញ្ញមោសាភិកេវៈអរហង្សម្មាសម្ពុទ្ធោជាចនសម្មាលោកវិទូអនុត្តរោបរិសទ្ធំមសារតិសត្ថាមេមនុស្សានាំពន្ធោភគវិអតិស្វាខាតោភគវិតាធម្មោសន្តេតិកោអកាលិកោអេហេបាសិកោអោបណៃកោបច្ចត្តំវេតិតពវិញ្ញោហេតិសុបដេបន្នោភគវិតោសាវកសង្ឃោយុបដេបន្នោភគវិតោសាវកសង្ឃោយេយបដេបន្នោភគវិតោសាវកសង្ឃោภะคะวะตาสาวะกังโยยะติตังจัตตาระปุริสยุคติยานิอาทัพปุริสสะปอกกะเลยะเตสะภะคะวะตาสาวะกะสังโฆอาหุนายะปาหุนายะตะคะนายะอัญจะลิกะนายะอนัตตรังปัญญาเตตังโลអាសាទេពុទ្ធជយមង្គលអត្តកិថាយោវេតនតនេសរតេមតន្តិហេតវានេនេកវិវិធានចុបានញាខាសខង្កមយនិរសបញ្ញោសិរៃធិមតេតេចុជយសេតមហាន្តិមហាគុណាបរាទិបញ្ញាធិកាសសាបន្តរាយនិវរណសម្បថសតិកវេតោអរហតោសម្មាសម្ពុទ្ធាសត្វតំសមហាបរិសលក្ខណានុភាវេនអស័យជាយញ្ញជានិនុភាវេនអអត្តរាសម្យ៉ាងកលៀនុភាវេនឆាបន្តរាងស្យានុភាវេនកេតុមានលៀនុភាវេនទេសបារមិតានុភាវេនទេសឧបបារមិតានុភាវេនទេសបរមាថារមិតានុភាវេនសមាធិបញ្ញាភាវេនពុទ្ធានុភាវេនធម្មានុភាវេនតេជានុភាវេនតេជានុភាវេនអានធានុភាវេនញ្ញានុភាវេនញ្ញាយធម្មានុភាវេនរាសីទុសហាសធម្មខន្ធានុភាវេនណវលោកតរធម្មានុភាវេនអត្ថង្គិកមេកេរភាវេនអត្តសម្មាបច្ឆានុភាវេនចលភិញ្ញានុភាវេនចតុសច្ចញ្ញានភាវេនសัพพลัญญานานุภาเวนะปัญญุตัญญานานุภาเวนเมตตากรุณามุทิตาอุเปกขาภา
វេនសាពេបរតានុភាវេនរតនតយសរណានុភាវេនតយហានបរោកសោអតវតោខតោមនសបាយសាវិញ្ញាសានុសាពេអន្តរាយាពេវិញ្ញាសានុសាពេសង្កបាតយហានទតិយាយុកាតយហង្ហោតតតវេសជីវនសម្យ៉ាងកិកោអតុសាតិអាកាសបបតវេនៈមេកេយសម្បានភិយអរកកាទេវតាសតិយតហេអនុរាខានអសពេពុធិបលាបតាបច្ចេកបលំអរហន្តានัญតេចេនរខង្វន្ធាវិសាពិសោជាយន្តោពុទ្ធិយមូលេសញ្ញានន្ទេវតេណោអេអង្គធ្វើវិជយោហោហេតិយៈចយំយ៉ាងកលេអបរាជិតផលังเกสัยเสปทวิปาวกะเรอภิเสกะสัพพะปนเทนังอาเกียปะตาปะมาเตติสนะขัตตังสมยังกะเลียงสุปะเพียตังสหัตถิตังสังขันนาสมะหัตตาจัสสะยะทังปรมัจจารัยสุปะติอะคะนังกายกัมมังเวជាកម្មังបត្យខេណังបត្យខេណังមេណោកម្មังបណ្ណាទិទេបត្យខេណាបត្យខេណាយកតវានលបន្តានទេបត្យខេណេអាយុវធកោសេចក្តីចម្រើនដោយអាយុធនវធកោសេចក្តីចម្រើនដោយទ្រព្យសិរីវត្ថុអស់សេចក្តីចម្រើនដោយសិរីសួស្តីយសវត្ថកោសេចក្តីចម្រើនដោយយសសបរិវាលវត្ថកោសេចក្តីចម្រើនដោយកម្លាំងវណ្ណវត្ថកោសេចក្តីចម្រើនដោយសម្បល់កោវត្ថកោសេចក្តីចម្រើនសាបតិសម្មាអ្នកឲ្យបានសពកាករោព្រះសេចក្តីនៅរោគនៅភ័យទាំងឡាយក្តីសោកអាសត្វបាតុវិយសេចក្តីសោកទាំងឡាយក្តីទៅនឹងអរោគទាំងឡាយក្តីអេកានតរាយាបិអន្តរដល់វិសាចតេសាអះបាត់ទៅនៃអនុភាពមានពុនធានុភាពចិត្តនេះជាយសនាលៀភៈដៃសតេចនៃចិត្តដៃត្រប់ដៃលៀបដៃសោតុភៈជាសុខាវលៀងសួស្ដីក្ដីជោគជ័យល្អក្ដីសេចក្ដីសុខក្ដីកម្លាំងក្ដីសិរីអាយុចវណ្ណោចពញសិរីអាយុក្តីពលសម្បល់កាយក្តីភោគទាំងវត្ថិចយាសោសម្បត្តិក្តីក្តីចម្រើនក្តីមានយសសន្តវេសាចអាយុ
អាយុប្រមាណ100ឆ្នាំក្តីភិវន្តតេសេចក្តីសម្រេចកិរិយាចិចាជីវិតជាសោកតេឲ្យមានដល់នេសូមអនុមោទិសូមអរគុណព្រះតានុភិវេនៈសម្បន្ទរាយាចសម្បតវិជសពរងេចវិនេសន្តអសេសតាដោយអនុភិវនៃព្រះបរិទ្ធពុទ្ធមន្តសម័យអន្តរាយទាំងឡាយទាំងពួងក្តីឧបតវៈហេតុនានាក្តីរោគីភិទ្ធិគ្រប់ចំពោះគ្រប់ប្រភេទក្តីវិនេសន្តបញ្ចអហរន្តសុខភាវញ្ចអហរន្តអាយុវឌ្ឍនញ្ចអហរន្តហើយនៅសេរីវសនីជ័យមង្គលរបស់សុខសុខល្អយុយឿនយូរជូនដល់ឯងនឹងលោកជំទាវម៉ែឯងដំលោកជំទាវលោកលោកស្រីពុទ្ធបរិស័ទគ្រប់នេះតោះពុទ្ធេយោកលតានតនសំពន្ធោតតានមេយោអន្តធម្មមន្តាមេយោកលេតាអមន្តតាមមកមកមតពីចម្រិតស្មៃគុណមកប្រតិជនបញ្ញាគុណចន្ទាវតែផ្លាច់ទេសនាបតិជ្វេលាជាគិតតានយ៉ាងគ្រប់អញ្ជើញលោកជានឹងលោកជំទាវសិង្ហទូចបាទជាតំណាងបាទនៅពុកលោកជំទាវបុជាបតិថ្វាយចំពោះព្រះសទ្ធម្មសូមជួយជួយដល់សាឡងអនុមោទនីយើងខាមរាំងជាតនំគ្នាខ្មៃគ្នាកាន់ធននឹងបានផនតុងរួមរួមសាមគ្គីពេនេះទៅមុំយើងនឹងបានសងសានសានត្រានពីបន្ទោអតិចកតោបុជាបតិជាមូលដ្ឋាននាំឲ្យភ្នែកចាក់ខុលអតតសុភៈតឡាយតាំងចិត្តសម្រាប់នៅព្រះសពងគូនំខ្ញុំបើបធរទេក្នុងថ្ងៃវឌ្ឍនមង្គលនេះសូមមោទនដោយតទៅ
ថ្ងៃនិងថ្ងៃល្អកំរកាថ្ងៃខួបកំណាន ដូនដំចម្រើនមង្គលនៃអាយុដំអ្នកមានបុណ្យធំមានសេរីថ្ងៃខួបកំណើត67ឈានចូល68នេះឆ្នាំនិងសូមជួបសូមជៀងទុកភ័យជាប្រចាំលាមយួងសម្បត្តិណាយកាងអត់ដំគេឈ្មោះសង្ស័យពេកកន្លងមិញមៀបអូនបងតែស្ញប់ស្ញាអាយុដំអប់ប៉ាំងតែប្រឹងប្រែចុងដល់កន្លែងក្នុងមូលដ្ឋានកិច្ចការសង្គមនិងសាសនាខ្វល់ខ្វាយខ្លាំងក្លាលំដល់បានស្ពានផ្លូវសាងសង់អារាមឋានជូនក្តីសុខសានណៃដល់ប្រជាប្រជាសាទរបបក្រៃគេដឹងឈ្មោះថ្មីប្រកាសថាដូចជាឪពុកតាមអង្គភិបាលកូនកូនក្រុមគ្នាអើយនៅក្នុងខានគេតែងនិយាយតគ្នាថា
សាឡាដស្កឹមស្កៃមានម៉ែចិត្តលោតាញ់លងលៃសាងស្ពានថ្មីជួយសង្គមថ្ងៃនិងថ្ងៃលោបបកន្លងញាតិមិត្តបងបងមកចិត្តជុំជូនពជូនជ័យដតកាំងគុំដល់អញឧត្តមកែកំយ៉ាងមានទាំងព្រះសង្ឃមន្ត្រីរាជការអ្នកមុខអ្នកកាគ្រប់លំដាប់មកជួនពោក្នុងនៃអាយុវត្តតនឹងរិទ្ធរីស្មងស្មាំងច្រើនកន់ឡងសូមជូននៅពោបួនប្រការសូមផុតរាគីគ្រឿងសៅមកព្រមទាំងកូនចៅទាំងអង្គផងផុតក្តីមួម៉ងតរីងទៅសូមអនុមោទនាព្រះសទ្ធំជាស្គរជ័យព្រះវិន័យជារៀងធំសតិខ្សែរំព្រះអង្គពិធំជាស្បែកដង្រយស័កជាអន្លងសម្រាប់ទងឲ្យលើច្បាំងស័តលោកងោងុយណាំងលឺស្គរដាំងក
ក្រោកឡើងបានបរិស័ទបួនចំពងដោយការឈោងក្នុងចលថានខ្លាំងផងចាំងសូរឆានរៀងនឹងរិចដោយរៀងស្មីព្រះធជាសោសែងរៀងឡើងចែងចាំងរៀងសៃបំភ្លឺលោកទាំងបីអោយយល់ឋានផ្លូវសុខខាឧកាសៈរតនង ធម្មទេសនង ករោមិ Hello.បានស្ដាប់នៅសំមណៈការរតនាព្រះធម៌ទេសនាប្រាប់នៅហេតុផលទាំងអស់ដែលយើងស្ដាប់នៅព្រះធម៌ទេសនានេះយើងសូមយល់ងារទាំងអស់នឹងស្ដាប់នៅព្រះធម៌ទេសនាដែលអធិវាភាពទាំង3ព្រះអង្គនឹងសុខដែរ